កូនស្រីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបកកណ្ដាលអំណាចរំលាយចោលលើកឡើងថាបើអន្តរជាតិបន្ថែមការដាក់សម្ពាធមកលើរបបលោកហ៊ុនសែននោះនឹងអាចធ្វើឲ្យមានស្ថានភាពល្អប្រសើរឡើងវិញអ្នកនាំពាក្យគណៈបក្សកណ្ដាលលើកឡើងថាការទាមទាររបស់គណៈបក្សប្រឆាំងឲ្យអន្តរជាតិដាក់សម្ពាធលើរបបក្រុងភ្នំពេញមិនទទួលបានលទ្ធផលនោះទេលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះក្នុងវេទិកាស្ដីពីវិបត្តិនយោបាយនៅប
ปัจจุบันนี้ปรเจียปรัตน์ขนมสลบนั่งมาจัดทานอันตรายจีดปัตตาคัญญาเลือกล่างทาปรัตน์สับไงกำปุ่งรู้ในกรามกาคำเรียมคำแหงปีกรุบรูปเพียบปีระบบกรองพนมเป็งคัญญากำมโนวิจ้าโยธาในเปลี่ยนนี้เมียนแต่กาดต้อนกรรมระบบอันตรายจีดหมกเลยระบบหลุดหุ่นแสนนั่งอาจเอาระบบกรองพนมเป็งแก่ปลายสถานกาหลังวิ่ง ก็แม้ตัวเขาคงทีได้แต่เลยเป็นกับจีนจะบอกไว้แต่ยืมสังคมคือยืมสังคมท้าเนี่ยการหนุนนายในสังคมต้องกวนเพื่อการจัดการหลังวิ่งเด็กเปย์เด็กวัดน้องชมาท้าประเทศไรโลกไรนั่งมันมาตายอ้อนวัดเพื่อการเอาชนหลอกลายการทำบ้านหลอกลายนั่นคือทักเกณฑ์เงินตายการช่วยเกณฑ์เงินตายต่อช่วยเกณฑ์เงินกรรมโนวิจ้าบัญเจ้าท่าบาเมนกาดต่อนกรรมนี้มันแม่นมกปีกนาปะสังครูจีดจีเนตเตรียมเตี๋ยตีปอนตายมกปีระบบหลุดคนแสนมันบานกรุบตามพีระกิจระบบล้วนจีมวยจะหากุมอัน
ចរាចរណ៍ទេគឺមិនត្រូវផ្កើននឹងការប្រមានរបស់អន្តរជាតិឡើយ ระบบกรงพนมเปิงบานเรียบจอมประกาศไงตีมาเผยประมวลกากระดาดอจำรงจำระได้ห้ามคอดมันเอาคณะปะสังครูจีดโจรวมประกวดประเจงคณะปะสังครูจีด បានចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់លទ្ធផលឆ្នោតនិងរដ្ឋាភិបាលកើតក្រោយការបោះឆ្នោតហើយនឹងកំពុងស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានចំអកទៅគណៈបកសង្គ្រោះជាតិថាគណៈបកនេះបានទៀមទីឲ្យអន្តរជាតិមានការដាក់សម្ពាធមកលើរបបក្រុងភ្នំពេញជាយូរណាស់មកហើយប៉ុន្តែមិនទទួលបានលទ្ធផលទេលោកថាគណៈបកប្រជាជនកម្ពុជា ដែលឆ្នះឆ្នោតនិងបន្តការងាររបស់ខ្លួនដឹកនាំរបបបច្ចុប្បន្នបន្តទៀតដោយគ្មានការប្រែប្រួលបាទសូមឲ្យគាត់រួមចាំទៅមានអីគាត់ថាថាយើងឲ្យមានទំនោរតំណោះស្រាយយោបាយនេះគាត់និយាយតាំងពីដើមមកថាសួរថាបានកម្លាំងលັດផលអីតាំងពីមុនបោះឆ្នោតតាំងពីរារាំងការបោះឆ្នោតមិនឲ្យមានការបោះឆ្នោតឥឡូវនេះបោះឆ្នោតរួចហើយឥឡូវឲ្យគាត់រួមចាំតទៅទៀតទៅតើគាត់ថានឹងត្រឹមត្រូវឬអត់ ប៉ុន្តែតាមចិត្តខ្ញុំមកណាវាអត់មានទេអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូយល់ថាបើសិនជារបបលហ៊ុនសែនកិត្តប្រយោជន៍ជាតិជាធំនិងបន្ធូរបន្ថយស្ថានភាពនយោបាយនៅពេលនេះប៉ុន្តែលោកយល់ថាបើរបបនេះកិត្តពីប្រយោជន៍បកជាធំរបបនេះមិនខ្វល់ខ្វាយពីតនកម្មអន្តរជាតិឡើយអញ្ចឹងជារួមមានន័យថាត្រូវមើលទៅលើគាត់ថាតើគាត់ស្រឡាញ់ជាតិ ឬមួយក៏មិនស្លាញ់ជាតិអញ្ចឹងណាខ្ញុំឧទាហរណ៍តែកំក្នុងករណីប្រទេសថៃដែលគេស្លាញ់ជាតិដែលគេជិតគេកិតជាតិធំគឺគេមិនឲ្យសម្ពាធអន្តរជាតិហ្នឹងបំផ្លាញផលប្រយោជន៍ជាតិបានទេប៉ុន្តែបើនៅកម្ពុជាយើងបើសិនជាគាត់កិតដល់ផលប្រយោជន៍ជាតិគាត់នឹងសម្របសម្រួលមិនឲ្យមានការដាក់ទណ្ឌកម្មដាច់ខាតទៅអីវាប៉ះពាល់ធ្ងន់ធ្ងរទៅដល់ផលប្រយោជន៍ជាតិជាពិសេសគឺប្រជាពលរដ្ឋអ្នកក្រីក្រកន្ល
บานรมเลียลทิประเจียธปไตในกัมพูชา กลายประกาศไงตีมาเผยประมวลกากระดามกอเมริกนังสหกรมรบก็บานสำแดงกาเซาสได้
ចំពោះការបោះឆ្នោតដែលគ្មានការជឿជាក់បានសហរដ្ឋអាមេរិកក៏បានអនុម័តច្បាប់ដើម្បីដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនជិត20នាក់បន្ថែមទៀតខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បលូននឹងជាទីមេត្រីប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនស្នើឲ្យរដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីនឹងជួយកម្ពុជាវិលត្រឡប់លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញបន្ទាប់ពីពួកគេមើលឃើញថាការបោះឆ្នោតកន្លងទៅជាការបោះឆ្នោតខ្លាំងៗនិងបានសម្រាប់របបលទ្ធិប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកការស្នើសុំរបស់ពលរដ្ឋខ្មែរនេះជារឿងឆោតល្ងង់ អ្នកវិភាគយល់ឃើញថាការស្នើសុំនេះអាចធ្វើឲ្យរដ្ឋាភិបាលជប៉ុនពិចារណាព្រោះប្រទេសជប៉ុនជាប្រទេសប្រជាធិបតេយ្យដ៏ធំនៅអាស៊ីអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះក្រោយការបោះឆ្នោតដែលត្រូវចាត់ទុកថាខ្លាំងខ្លាយនឹងបានផ្ដល់ឱកាសឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតភ្លុកទឹកភ្លុកដីប្រជាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនបានចេញមុខប្រកាសប្រឆាំងដាច់ខាត នឹងស្នើសុំឲ្យម្ចាស់ប្រទេសដែលពួកគេកំពុងរស់នៅគុំទទួលស្គាល់រដ្ឋាភិបាលនៃរបបលោកហ៊ុនសែននិងជួយកម្ពុជាឲ្យវិលទៅរកប្រទេសមាននីតិរដ្ឋគោរពលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សពេញលេញសកម្មជនគណៈបកសង្គ្រោះជាតិនិងជាតំណាងប្រជាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនលោកហៃវណ្ណាថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី2ខែសីហាថាលោកនិងតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកប្រឆាំងលោកញយចម្រើន
ជួយយើងបាទក្នុងញត្តិនោះដែរពលរដ្ឋខ្មែរក៏សម្ដែងសាទរនិងអរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានសម្រេចមិនបញ្ជូនអ្នកសង្កេតការទៅអង្កេតការបោះឆ្នោតខ្លាំងៗនេះដែរពាក្យនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាការស្នើសុំរបស់ប្រជាពលរដ្ឋខ្មែរនេះគឺជារឿងឆ្កួតលីលាដែលលោកជឿថារដ្ឋាភិបាលជប៉ុនមិនធ្វើតាមឡើយលោកអះអាងថាជប៉ុនមានជំហររឹងមាំមិនចេះមាត់កឬធ្វើឲ្យច្របូកច្របល់ដោយប្រ
ตอนนี้มันเป็นเรื่องจำนายดองมันเลยคือเรียนอย่างเด็กน้องนู้นเรียนเขียนนานาเธอตามก่อเต้ก่อเรียนอัตตุลไอ้ก่อเรียนอังกฤษไอ้แต่บอกด่าตำนาอย่างเด็กน้องไอ้จำนาอันนี้มันเป็นเรื่องจำนายเต้ไปตั้งเป็นมนต์เมาตอนเอาเรียนการบอกเช่าเหมือนเอาทุกจังไอ้แรงเสียดอกการบอกเช่าแต่ละบอกเช่าที่สมัยบ้านชุกชีทุกตะลุกเลยเฮ้ยบอกทำมันเอาตัวสกอร์ที่เราตามเรียนภาษาที่คือไอ้ การนั้นคือระบายเลี้ยงดูระบายกลุ่มขบิ้นได้ยิ่งคุยออกสมัยหน้าตาการปิดไงตีมาเผยประมัยหนึ่งไงตีมาเผยประมุ่นใครกักหนาประชีพรัดขมายรอบรอยเนี้ยในประเทศญี่ปุ่นบ้านเชิงต่อว่าประชังกะบอชนาวในกัมพูชีได้ปลุกเกออัมพิวเหนียวกับอ้อยประชีพรัดในครองประเทศกัมพูชีตะบอชนาวความตรอระบบโลกคนแสนได้ใต้ตายรมลบสถิตมนุษย์บำเพ็ญลัทธิประชีพธิปไตยในมันบานถืออ้อยประเทศกัมพูชีริจมรันตรมตร สมาชิกกรมแอบบิพิเอไวเคมิงลูกบงได้เบี้ยมัดเตะทาประเทศญี่ปุ่นไอ้นั่งปิจารณาจมพัวกาสนาสมระบบประเทศปรอดขมายพวกประเทศญี่ปุ่นเชียประเทศประเทศทับปไตยทมนั่งกลุ่มรูมวยในดับบอลอาซีตัวอย่างหนักในญี่ปุ่นก็นั่งมันเจงจะได้ทายการสิสาธิรณะประชังหรือความตรอกาบอชนาวหนุ่ยได้ดังใบบังหันทาญี่ปุ่นประกันจุมฮอกันดาล
ប៉ុន្តែរដ្ឋាភិបាលជប៉ុនប្រកាសជានិយាយដោយផ្ទាល់ជាមួយគណៈបកកាន់អំណាចឲ្យកែប្រែកម្ពុជាទៅរកប្រទេសប្រជាធិបតេយ្យវិញចំណុចអ្វីដែលខ្ញុំនិយាយបាននៅពេលនេះគឺជប៉ុនប្រកាសណាស់រដ្ឋសានជំហរនៅបណ្ដាលគឺគាត់មិនធ្វើអ្វីទាក់ទងនឹងការបោះឆ្នោតនោះទេប៉ុន្តែមិនមែនគាត់គ្រប់គ្រងរបបដឹកថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាទេពីព្រោះគាត់ដឹងច្បាស់ហើយថារៀបចំការបោះឆ្នោតក្រែងខ្លាញ់មួយប្រព្រឹត្តទៅដោយមានគណៈបកប្រជាជនចូលរួមនៅក្រៅការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញគេឃើញមានតែប្រទេសកុម្មុយនីសមួយចំនួនមានដូចជាប្រទេសចិនឡាវវៀតណាមជាដើមបានប្រកាសគាំទ្រការបោះឆ្នោតនៅកម្ពុជាថាសេរីនិងត្រឹមត្រូវអាចទទួលយកបាននិងចូលរួមសាទរគណៈបកកាន់អំណាចដែលឈ្នះឆ្នោតភ្លុកទឹកភ្លុកដីក្រោយកំចាត់គណៈបកសង្គ្រោះជាតិចេញពីឆាកនយោបាយដោយឡែកក្រុមប្រទេសប្រជាធិបតេយ្យមួយចំនួនដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដាញូហ្សេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសជាដើមបានវាយតម្លៃការបោះឆ្នោតនៅកម្ពុជាថាគ្មានភាពសេរីនិងយុត្តិធម៌នឹងបង្ហាញពីបរាជ័យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាការអះអាងបែបនេះព្រោះក្រុមប្រទេសប្រជាធិបតេយ្យយល់ថាបរិយាកាសនយោបាយទាំងមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែការផាត់ចោលគណៈបកសង្គ្រោះជាតិចាត់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារហាមឃាត់សិទ្ធិនយោបាយរបស់មន្ត្រីបកប្រឆាំងចំនួន118រូបនិងប្រើប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពគណៈបកប្រឆាំងអ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមពីឯប្រទេសជប៉ុនដែលជាម្ចាស់ជំនួយបោះឆ្នោតដល់កម្ពុជាក៏មិនបានបង្ហាញចំហណាមួយពាក់ព័ន្ធនឹងការបោះឆ្នោតនៅកម្ពុជាឡើយបន្ទាប់ពីប្រកាសមិនបញ្ជូនអ្នកសង្កេតការណ៍របស់ខ្លួននោះប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនក៏មានគម្រោងធ្វើបាតុកម្មសម្ដែងមតិនៅទីក្រុងតូក្យូប្រទេសជប៉ុនដែរដើម្បីប្រឆាំងរដ្ឋាភិបាលដែលបង្កើតថ្មីដោយរបបលោកហ៊ុនសែននិងទាមទារឲ្យប្រទេសជប៉ុនជួយអនុវត្តតាមសំណើរបស់ពួកគេនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើកសិករនិងអ្នកជំនាញផ្នែកកសិកម្មយល់ឃើញយ៉ាងណាចំពោះនយោបាយជួយកសិកររបស់លោកហ៊ុនសែនសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដានៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណបាទអតីតនាយករដ្ឋមន្ត្រីព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនិងជាប្រធានគណៈបក្សហ៊ុនសំពេញនិងអតីតឧបនាយករដ្ឋមន្ត្រីលោកញឹកប៊ុនឆៃប្រធានគណៈបក្សរួមរួមជាតិត្រូវបានគេមើលឃើញថាមិនអាចស្រោចស្រង់ប្រជាប្រិយភាពរបស់ខ្លួនឡើងវិញបានទេក្នុងរយៈពេល10ឆ្នាំមកនេះគណៈបក្សទាំងពីរដែលបែកបាក់គ្នានោះមិនអាចទទួលបានអាសនៈនៅក្នុងសភាឡើងវិញបានទេនៅឆ្នាំ2018នេះបើទោះបីជាពួកគេធ្លាប់បម្រើកិច្ចការសំខាន់ៗជាច្រើនដល់លោកហ៊ុនសែនយ៉ាងណាក្តីនោះតើហេតុផលអ្វីខ្លះដែលគណៈបក្សលោកញឹកប៊ុនឆៃនិងសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមិនអាចស្ដារប្រជាប្រិយភាពឡើងវិញបាននោះលោកទីនសាករិយារាយការណ៍ព័ត៌មាននេះគណៈបក្សហ្វុនពេជ្រនិងគណៈបក្សខ្មែររួមជាតិមិនទទួលបានអាសនៈសភាទេនៅក្នុងព្រឹត្តិការណ៍បោះឆ្នោតថ្ងៃទី29កក្កដានេះបើតាមលទ្ធផលបណ្ដោះអាសន្នរបស់កជបអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សហ្វុនពេជ្រលោកប្រធានាលើឡៃស្រេងឲ្យដឹងកាលពីថ្ងៃទី3សីហាថាលោកញឹកប៊ុនឆៃប្រធានគណៈបក្សខ្មែររួមជាតិនិងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋប្រធានគណៈបក្សហ្វុនពេជ្រដែលងាកមកចាប់ដៃគ្នាជាមួយលោកហ៊ុនសែនដែលបង្ហាញចំហមិនច្បាស់លាស់ទៅប្រជាពលរដ្ឋដល់សេចក្តីទុកចិត្តលែងបោះឆ្នោតជូនគណៈបក្សទាំងពីរលោកលឺលឺស្រីបញ្ជាក់ថានយោបាយកណ្ដាលនិយមរបស់គណៈបក្សទាំងពីរនេះបានคล้ายទៅជានយោបាយរណបនិយមទៅវិញទេបើវាស្រោពីដើមវារៀងទៅរៀននឹងវាមានអាគេថាលេខ20លេខ9ដល់នេះលេខ01 02នេះស្រោពីដើមស្រោមកអង្គរួចទេបាទមិនជឿខ្ញុំតាំងពីដើមមកខ្ញុំប្រាប់គណៈបក្សកាលពីតាំងពីវងនៅជាមួយគ្នាតែមួយខ្ញុំប្រាប់តាំងពី2002មកទៅកែប្រែចេះកែប្រែយកមិនបងស្ដាប់អេមនេះណាតើមកនេះធ្វើធំបាទដូច្នេះខ្ញុំថាគួរតែឈប់ទៅហើយសម្ដេចកងពេលលោកវិការផងអីផងនោះលោកត្រូវមើលនៅក្នុងវរមរាជវាំងទៅហើយលើកញោមមិនឆៃណាឈឺអីផងអីផងមើលគួរឲ្យជាទៅគឺរីសម័យដូចខ្ញុំទៅល្អជាជាងវាហួសសម័យកែអត់ឡើងបាទចំណែកអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតមាសនេះមានប្រសាសន៍ថាគណៈបព្វសន្តិពេជ្រដែលបាត់បង់ប្រជាប្រិយភាពខ្លាំងនោះគឺដោយសារតែរឿងបកគលរបស់សម្ដេចក្រមព្រះនិងករណីព្រះអង្គប្រឹងរំលាយគណៈបកសង្គ្រោះជាតិរីឯគណៈបកខ្មែររួមជាតិរបស់លោកញឹកប៊ុនឆៃវិញបាត់បង់អាសនៈដោយសារតែរឿងតុលាការចាប់ប្រកាន់លោកពាក់ព័ន្ធនឹងគ្រឿងញៀនហើយចាប់ដាក់គុកទោះបីជាតុលាការមិនបានបង្ហាញភស្តុតាងជាសាធារណៈក្តីនឹងករណីផ្សេងៗជាច្រើនទៀតការប្របាក់នឹងការចែកគ្នាឲ្យដាច់រវាងថាតើ
ปัญหาปะรูปรวมเทียนนั้นเมียนเราสอบอติพวลตีเยอะท่าบ้านตะพวลอติพวลตีปัญหาปะการทำงานในยังนานนั่นคือเวลาตาแต่ผมว่าในการเปียกความตีมนหายตีเทียนเดียวยมไอ้กับคนเดียวลำตีอารมณ์ระบายอารมณ์ยังไม่ใช่ได้ก็ให้อารมณ์ยังไม่ใช่ที่มันเลียนจมรสนามวยกราวตีสำหรับเจ็ดโจ้ในช่วงรัฐบาลได้เราตาแต่กวาดบ้านเราเกี่ยวกับตะคุม ลูนมาเลียให้ชีวิตทัตตาดอกเลยดังในปีไทยนี้ก็ได้ซาแต่ที่จังเอาตอนมีโอกาสในการมากระทำกันนักปะในรูปเชียร์ไปวันนี้ดังใบประตูเอายืมเงินอาตมาหุบปะนะอาซิสไรบันที่ยืมเจ้าตอนในน้องเปียนั่งมุดไรจนพวกคณะปะแต่งปีคือคณะปะฝรั่งเศสนั่งคณะปะขมารวมเชียร์ก็ปันตาดำนางคณะปะแต่งปีนี้ไม่ได้เลือกโทรศัพท์เลยสำนักกรมแพร่นรดอมลานรด หนึ่งลุงยังบรรชัยมันตรมตะเกียบไม่ดึงงอมคณะปะรณอคณะปะการนำนายปนเตโลกแดงปีท้ายแต่ทวีกายจิตรันดำไปโลหิตสายไทม์เตียดในดำนาการจังไกรมนบชนาชนำปีปอนอพรมใบนี้คือในขนมไข่วิชกาชนำปีปอนอพรมปีพระอมจานรดอมรานรดจิตตัวองดอสำคัญดาวทวีจิตดำบันดังประดังรุมเลียคณะปะสังกุรุจิตเตอร์กระทรวงมหาดไทยหนึ่งไตตุลาการดำไปสมารุมเลียคณะปะสังกุรุจิตเจ้าไทยคณะปะรบพระองยกอาสนะสเพียรบคณะปะสังกุรุจิตไทม์เตียด ตัวใบจีรองการิคนปีสะกมอนตราจิตหนึ่งเก้าตัวปีคณะปะประชังยานาคดีสำนักกรมแพร่เมียนบรรทุลก็ได้พิจารณากรมปูลรวมเรียกคณะปะสังกุรจิตหาในศอกซอกก็ยกอำนาจหรือกับไอสเพียมองเอาหรือไอได้พระองค์มันยกหนุกจิมพูลุงยังบรรชัยวิ่งก่อจิตตัวองสำคัญดันในกรมการจังอลบังไฮระบาดโลหิตสายได้ขนมการบำบัดบำบัดคณะปะฝนเปิด ลงยังบรรชัยขนมเนียมเกียร์ประมงรถบรรจุฮัตเลขาเลือดสันติสัญญาบำเพ็ญบรรทายดอจมรงจมรักการปีชนามปีปอนปรามกลายเป็นนิติตโลหิตสันกับทรัพย์ประกาศเกียร์สาธารณะท่าโลกเจเนอรุมเลียคณะปะฝนไปตามระยะการบำบัดนี้คณะปะฝนไปทรัพย์เกียร์คณะปะดัชนีชนาวดังนวมรัฐาภิบาลการปีอนาติมวยชนามกายสบายหายสำนักกรมแปรนรดอมรดเจเนยุรามันไตรติมวยหายโลหิตสันเจเนยุรามันไตรติปีโดยสาธารณลงมันปรับตัวยาวระดับพอลบชนาวดได้รับจำได้อันตะ ไฮทีมตีไอโลทเวจีนยูรอมไตรตีปีการ์โนกึ่งตั้งพิชนามปีปอนประมวยหมอกคณะปะฝนไปบันไม่บากเนียการในคลังหลังคือลุงยังบรรชัยการปีชนามปีปอนประมวยบันดักน้อมเทือป่าประหาตมเลียสนักกรมแพร่นรดอมมานรดจังปีประเทศคณะปะฝนไปได้จัดประกันทางประอองบ้านประพฤติอำเภอปกระลุยหนึ่งลุติสนาการกันดากณะปะในกระบายสเปียนชโลยจังหวะตั้งไปเป็นหนึ่งหมอกเนี่ยตั้งปีมาดองทะเลคณีวิ่งมาดองใบบากคณีวิ่ง รีไอสำเร็จกรมตรอแนตังปีก็บัดบองมาดาวบันเต็กมาดาวบันเต็กได้โปรกระตังปีอนาติปีชนามกายสัพพรมัยมกคณะปะฝนไปบานบัดบองแนกรมตรอดอสันเทิงกันทอบรถมดานาติบุญชนามปีปอนพรมใบคณะปะฝนไปดากาโนดังนอมในหลวงยังบรรชัยบ้านกับไอสเพียจำนวนปีอาสนะรีไอคณะปะนรดอมรันรัตดังนอมโดยพระอมจ่านรดอมรันรัตบ้านอาสนะสเพียจำนวนปีโดยขณีหายเนื้ออนาติพรำคณะปะแตงปี มัดบองอาสนะสเพียแตงอ้อแตงมาดองเนื้อจำเนียงคางฉบับคือลูกมันเทียนที่ลึกลางถ่าเมื่อดังนอมคณะปะแตงปีกราฟิบใบบากคณีรวมเรื่องลงยังบรรชัยนึ่งพระอมจ่านรดอมรันรดนุคือปีบ้านนั้นสลาประเชียประยเพียมองบนบานน่ะมายังเกิดคณะปะแตงปีหากไปได้เจียกอุปกรณ์นโยบายระหว่างหลงสายแต่หายขนมกาโจรมประกอบไปใจมาชนะหนุ่มเมียนตะกาสามปะเตียนปะคณะปะยิ่งจนเยอะเคยท่าเอาตลอดที่ภาษาแต่คณะปะฝนไปประมาณเอาแต่คณะปะมารูดวงเชียประมาณนั่งวิจิเรื่องบอกคณ
ในมุ่งการบัญชาหน้าที่ประมุ่ยนี่ลงยมมันใช้เรือบ้านระบบหลงสารจับโคลนการพิทักษ์ที่ใบใส่ห้าชั่งปีปอนอัปรมปีโดยจับประกันทาบัญชอบเปียปอนนังบัลลังก์เกรียงเงินการปีดับชั่งมนต์ ในพนมสรุปคาดกระพงสปือก็ปันตายกลายเป็นระบบโลหิตสายนรุมเลกนาปะสังกรุจิตจากกรมสลาดมงหรือทนายพรหมเป็นเจ้าหน้าการมกอบอดอเลงลงยังบัญชัยอันในกราคมจะบันดาลสั้นการปิดท้ายที่สามสัปเมษาชนามปีปอนดาพรหมใบนำใบไอหมดดังนอมกนาปะขมารวมจิตหายจรุมประกอบไปเจนบัชนาชนามปีปอนดาพรหมใบนี้เรียกไอประเอามาจากนรดามารณรัตน์บัญชุกรถนาจราจรในมุ่นเปิลโฆษณาบัชนาบานมกดอลคือทวีไอเนี่ยมันยังองค์พลาตัวตัวมรณะเพียบเพลียมเพลียมเรียกไอประเอามาจากนรดามารณรัตน์รองระบบถนน
มันได้โจรมทวีจิตเนียการโฆษณาบัญชนาบานไหลไอ้หมกตัวเปิลนี้มันต้อนมีนประพบนาเมื่อบัญเจ้าท่าเปรียงบัญยิ่งจังปีมันตีแปดวิ่งหายเรียงนาในหลายตีเชี่ยสลับสิกได้ตื่นและพอลบัญชนาบันดาฮัสนาณทีประมวยนี้ตัวใบเชี่ยโกโจบอมันจอนบานบานใจอาสนาในหลายกระดิ่งก็ปัญไตเนียนอมเปียกนาปะจิจนกัมพูชีอาหังท่ากนาปะกานำไนต์ตัวตัวบานอาสนาเตียงมรอยมาภัยปรามอาสนาในขนมสเพียในไปเพื่อเลือกลางท่าโดยซาตารุปมนบานใจอาสนา ยกตามรัฐมนตรีมัตสยมเพียกปูบมพอดในฉบับบัชนาวนุคือคณะปะตุยตุยมันจะตัวบานสำเร็จร้านนำไม่บานอาสนะสเพียเตคือสำนักปูบมพอดในกาบานใจอาสนะนุบานเตลเลยคณะปะประชาชนกัมพูชีดาดายขยำตินสักการะซีสไรเปโรเทนีวอชิงตัน ลูกนั่นเองจะตีเมตรัยแนะนำเปลี่ยนคณะกรรมการเชิดกรุ๊ปกรมครูมหันตรายลูกแก้วีปรับสาปวารมินขนมสโลกการบิทไหตีบุญไข่ใส่ห้าถ่าจำนวนมนุษย์สลับโดยสักครูตึกจำนวนเลยตามแคดสตึงแตรงกระเจ๊แคดตะบงขบมนั่งแคดกระบงจามบ้านการหลังดอกพรำแหน่หอยลูกแก้วีมันจะทานตึกตะเลเมกงเลยภายในคังเลือกขนมแคดอย่างบุญนี้บ้านสระจอกเชื่อมต่อมันตอบโดยไล่เนื้อตะเลเมกงภายในคังคร้าวโดยเชื่อในแคดกันดานนั่งแคดปรีเวนตึกกำปงแต่หอหลังแต่บังกอพอลปะป้อติดจ
ប្រជាពលរដ្ឋជិត5000គ្រួសារក្នុងនោះមានប្រជាពលរដ្ឋជិត5000គ្រួសារត្រូវបានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពចំនួនជិត50កន្លែង បលូននេះជាទីមេត្រីក្រុមហ៊ុននាំមុខគេខាងផ្នែកបណ្ដាញសង្គមគឺក្រុមហ៊ុន Facebook នៅតែបន្តកែសម្រួលនិងអភិវឌ្ឍនៅមុខងារថ្មីៗបន្ថែមទៀតសម្រាប់អ្នកប្រើប្រាស់និងបន្ថែមទៅលើកម្មវិធីទាំងឡាយរបស់ខ្លួនរួមមាន Facebook Instagram និង WhatsApp នៅពេលថ្មីៗនេះក្រុមហ៊ុនទាំងនេះក៏បានប្រកាសឲ្យដាក់ប្រើប្រាស់នៅទំព័រនិងមុខងារថ្មីៗចំនួន2បន្ថែមទៀតតើទំព័រនិងមុខងារថ្មីនេះគឺជាអ្វីហើយមានប្រយោជន៍បែបណាខ្លះដល់អ្នកប្រើប្រាស់លោកសនចាន់រដ្ឋារាយការណ៍លម្អិតអំពីរឿងនេះ ក្រុមហ៊ុនហ្វេសប៊ុកទទួលបានប្រកាសដាក់ប្រើប្រាស់នៅទំព័របណ្ដាលាយចំណេះដឹងផ្នែកប្រព័ន្ធឌីជីថលនិងក្រុមបញ្ជីមុខងារថ្មីមួយទៀតសម្រាប់កម្មវិធី Facebook និង Instagram ទាក់ទងទៅនឹងការកំណត់ពេលវេលាសម្រាប់ចំណាយទៅលើការលេង Facebook និង Instagram មុខងារសម្រាប់កំណត់ពេលវេលាសម្រាប់ចំណាយទៅលើការលេង Facebook និង Instagram ដែលក្រុមហ៊ុន Facebook បានប្រកាសកាលពីថ្ងៃទី1ខែសីហា នឹងមានបង្ហាញពីពេលវេលាដែលអ្នកប្រើប្រាស់បានចំណាយជាប្រចាំនឹងមុខងារគ្រប់គ្រងពេលវេលាតាមរយៈការកំណត់ម៉ោងសម្រាប់ខ្លួនឯងនិងការកំណត់សារជូនដំណឹងចេញពីកម្មវិធី Facebook និង Instagram អ្នកប្រើប្រាស់កម្មវិធី Facebook និង Instagram នឹងបានឃើញមុខងារថ្មីនេះនៅក្នុងទំព័រ setting របស់កម្មវិធីទាំងពីរនេះសម្រាប់កម្មវិធី Instagram នឹងបង្ហាញពាក្យមួយឃ្លាថា Your Activity ចំណែកក្នុងកម្មវិធី Facebook នឹងបង្ហាញពាក្យមួយឃ្លាថា Your Time on Facebook នៅក្នុងផ្ទាំងមុខងារថ្មីនេះអ្នកប្រើប្រាស់កម្មវិធីទាំងពីរអាចធ្វើការកំណត់ពេលវេលាជាក់លាក់ណាមួយដើម្បីឲ្យកម្មវិធីរំលឹកអ្នកប្រើប្រាស់ថាដល់ម៉ោងត្រូវឈប់លេងហើយនិងកំណត់ចំនួនម៉ោងដែលកម្មវិធីត្រូវបិទរាល់ការជូនដំណឹងទាំងឡាយដែលបានផ្ញើមករហូតដល់ពេលវេលាដែលបានកំណត់បើទោះបីជាអ្នកប្រើប្រាស់បានបិទការជូនដំណឹងទៅនេះក្តីក៏ប៉ុន្តែការជូនដំណឹងទាំងនេះនៅតែរក្សាទុកនៅដដែលតាមចំណុច notification ក្រុមហ៊ុនមដាសង្គម Facebook បានដឹងតាមរយៈការជិមផ្សាររបស់ខ្លួនកាលពីថ្ងៃទី1ខែសីហាថាការបង្កើតមុខងារថ្មីដើម្បីជួយដល់អ្នកប្រើប្រាស់ឲ្យចេះគ្រប់គ្រងពេលវេលារបស់ខ្លួនសម្រាប់ចំណាយទៅលើការលេង Facebook និង Instagram នេះដែលមានការជំរុញនិងសហការជាមួយក្រុមអ្នកជំនាញផ្នែកសុខភាពផ្លូវចិត្តនិងក្រុមអង្គការអ្នកសិក្សាស្រាវជ្រាវដែលបានផ្តល់យោបល់នៅក្នុងសហគមន៍ក្រុមហ៊ុន Facebook មានបំណងចង់ឲ្យពេលវេលារបស់អ្នកប្រើប្រាស់ដែលបានចំណាយទៅលើកម្មវិធី Facebook និង Instagram ត្រូវតែមានគោលបំណងភាពជាវិជ្ជមាននិងមានការជំរុញលើកទឹកចិត្តរបាយការណ៍ប្រចាំត្រីមាសរបស់ក្រុមហ៊ុន Facebook បង្ហាញថារៀងរាល់ថ្ងៃ មានអ្នកប្រើប្រាស់ Facebook ជាមធ្យមជាង1000លាននាក់ចំណែកនៅកម្ពុជាមានអ្នកប្រើប្រាស់សកម្មជាង7លានគណនីកំណើននៃអ្នកប្រើប្រាស់កម្មវិធី Facebook និង Instagram យ៉ាងច្រើនជារៀងរាល់ឆ្នាំនេះធ្វើឲ្យក្រុមហ៊ុន Facebook បានក្លាយជាក្រុមហ៊ុនដែលនាំមុខគេខាងផ្នែកបណ្ដាញសង្គមស្របពេលដែលក្រុមហ៊ុនមួយនេះទទួលបានប្រជាប្រិយភាពនិងមានអ្នកប្រើប្រាស់នាំមុខគេនេះក្រុមហ៊ុន Facebook បានយល់ថាខ្លួនមានទំនួលខុសត្រូវមួយនៅក្នុងការជួយដល់អ្នកប្រើប្រាស់ឲ្យបានយល់ថាតើ ពេលវេលាច្រើនប៉ុណាដែលអ្នកប្រើប្រាស់បានចំណាយទៅលើកម្មវិធីដែលពួកគេបានបង្កើតចំណែកទំព័របណ្ណាល័យចំណេះដឹងផ្នែកប្រព័ន្ធឌីជីថលដែលបានប្រកាសដំណើរការជាផ្លូវការកាលពីថ្ងៃទី2ខែសីហានេះគឺជាម្ដងមេរៀនសម្រាប់អ្នកអប់រំដើម្បីជួយទៅដល់យុវជននៅក្នុងការគិតបានស៊ីជម្រៅនិងចែកចាយនូវអ្វីមួយទៅលើអ៊ីនធឺណិតដោយមានការគិតពិចារណាទំព័រថ្មីនេះមានមេរៀនចំនួន 18 ដែលផ្ដោតទៅលើឯកជនភាពនិងកេរ្តិ៍ឈ្មោះការរុករកអត្តសញ្ញាណឥរិយាបថជីវិតជំនាញសុវត្ថិភាព និងការចូលរួមនៅក្នុងសហគមន៍មេរៀន 18 ដែលមាននៅលើទំព័របណ្ដាល័យផ្នែកចំណេះដឹងប្រព័ន្ធឌីជីថលនេះបច្ចុប្បន្ន
ក្រុមហ៊ុន Facebook ឲ្យដឹងថាទំព័របណ្ដាលាចំណេះដឹងផ្នែកប្រព័ន្ធឌីជីថលនេះគឺជាទំព័រថ្មីបំផុតដែលបានបន្ថែមទៅក្នុងទំព័រមជ្ឈមណ្ឌលចំណេះដឹងផ្នែកសុវត្ថិភាពទំព័រថ្មីនេះបានបញ្ចូលទៅក្នុងទំព័រមជ្ឈមណ្ឌលចំណេះដឹងផ្នែកសុវត្ថិភាពដែលបន្តពីទំព័រព័ត៌មានក្នុងចំណេះដឹងសម្រាប់យុវជនឬហៅថា Youth Portal ខ្ញុំសនចាររថា លោកនៅនឹងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនលោកនៅនឹងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះលោកនៅនឹងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីមន្ត្រីសិទ្ធិមនុស្សអន្តរជាតិសូមឲ្យឈប់ហៅព្រឹត្តិការណ៍ថ្ងៃ
ពេញចិត្តចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលដែលបានដោះលែងជនជាតិវៀតណាមដែលល្បីខាងកាប់ឈើខុសច្បាប់នៅក្នុងព្រៃអភិរក្សកសិករខេត្តត្បូងឃ្មុំត្អូញត្អែររឿងតម្លៃកៅស៊ូនិងម្រេចចុះថោកដោយសារគ្មានទីផ្សារហើយនៅចុងកម្មវិធីលោកណានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកណានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ មន្ត្រីសិទ្ធិមនុស្សអន្តរជាតិសូមឲ្យឈប់ហៅព្រឹត្តិការណ៍ថ្ងៃទី23កក្កដាថាជាការបោះឆ្នោតព្រោះការបោះឆ្នោតតាមបែបប្រជាធិបតេយ្យគេមិនធ្វើដោយអ្វីដែលរបបលហ៊ុនសែនដែលបានរៀបចំនេះទេមន្ត្រីដដាលរូបនេះថែមទាំងជាកអំពីផលអាក្រក់ជាច្រើននឹងកើតមានឡើងចំពោះប្រទេសកម្ពុជា ដោយសារតែចង់ត្រាញអំណាចហួសហេតុរបស់លោកហ៊ុនសែនបាទវិរដ្ឋនីវ៉ាស៊ីនតោនលោកបួងណារ៉េតរាយការណ៍អំពីរឿងនេះនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ហៅអ្វីដែលរៀបចំដោយរបបលោកហ៊ុនសែននៅថ្ងៃទី 29 ខែកក្កដានោះថាវាផ្ទុយទាំងស្រុងទៅនឹងគោលការណ៍ប្រជាធិបតេយ្យនិងរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ 1991 លោក Brad Adams បន្តថាបើការបោះឆ្នោតពិតប្រាកដគឺគេមិនធ្វើដូច្នេះទេ ការបោះឆ្នោតប្រកាសគឺតើតែមានគូប្រកួតប្រជែងដែលជាគណៈបកប្រឆាំងមែនតែនហើយអ្នកនយោបាយបកប្រឆាំងក៏ត្រូវតែមានសិទ្ធិចូលរួមនៅក្នុងការបោះឆ្នោតចំណែកឯប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក៏ត្រូវតែមានសិទ្ធិអាចផ្សព្វផ្សាយព័ត៌មានដោយគ្មានការរឹតបន្តឹងនិងមានស្ថាប័នឃ្លាំមើលការបោះឆ្នោតឯករាជ្យត្រឹមត្រូវជាដើមលោក Brad Adams បន្ថែមទៀតថានយោបាយរួមគ្មានចំណុចណាមួយនៃការបោះឆ្នោតឲ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ត្រូវបានគេយកមកអនុវត្តនៅក្នុងព្រឹត្តិការណ៍នៅថ្ងៃទី 29 ខែកក្កដាកន្លងទៅនេះទាល់តែសោះ នេះគេមិនហៅថាជាការបោះឆ្នោតនោះទេដូច្នេះខ្ញុំយល់ថាយើងទាំងអស់គ្នាគួរនាំគ្នាឈប់ហៅព្រឹត្តិការណ៍ថ្ងៃទី 29 ខែកក្កដានោះថាជាការបោះឆ្នោតតទៅទៀតទៅព្រោះអ្វីដែលកើតឡើងនោះគឺជាឈុតឆាកនៃរឿងល្ខោនដែលរបបលោកហ៊ុនសែនបង្កើតឡើងដើម្បីធ្វើឲ្យលោកហ៊ុនសែននឹងខ្លាចជាមេដឹកនាំទូលបង្កើតច្បាប់គ្រប់គ្រងប្រទេសស្រេចតែមាត់ថានឹងដឹកនាំប្រទេសនេះតាមបែបឯកបកបន្តទៀតតែប៉ុណ្ណោះ បាទទោះបីជារបបលោកហ៊ុនសែននឹងក៏ចុះបោះបានផ្សាយថាចំនួនអ្នកចេញទៅបោះឆ្នោតមានច្រើនសន្ធឹកយ៉ាងណាក្តីក៏លោក Brad Adams ចាត់ទុកថានោះគ្រាន់តែជាការបំពោងចំនួនអ្នកចេញទៅបោះឆ្នោតទៅតាមការចង់បានរបស់លោកហ៊ុនសែនតែប៉ុណ្ណោះព្រោះគ្មានស្ថាប័នអ្នកសង្កេតការណ៍បោះឆ្នោតដែលឯករាជ្យនឹងគួរឲ្យទុកចិត្តដើម្បីផ្ទៀងផ្ទាត់បញ្ជាក់លទ្ធផលបោះឆ្នោតនេះបាននោះឡើយ លោក Brad Adams បន្តថាសាច់រឿងនៃឆាកល្ខោននេះគឺរបបលោកហ៊ុនសែនបានរៀបចំជាប្រព័ន្ធឲ្យមើលទៅដូចជារឿងពិតលោកបន្តថាការដែលរបបលោកហ៊ុនសែនប្រកាសថាមានអ្នកចេញទៅបោះឆ្នោតរហូតដល់ជាង 80% នេះគឺគ្រាន់តែជាការបំភាន់មតិប៉ុណ្ណោះតាមការពិតមនុស្សម្នាដែលទៅមើលការិយាល័យបោះឆ្នោតហើយដែលមន្ត្រីរបស់លោកបានសាកសួរសុទ្ធតែបញ្ជាក់ប្រាប់ថាគ្មានមនុស្សឯណាទៅឈរតម្រង់ជួរគ្នាច្រើននោះទេពួកគាត់ថាកន្លែងបោះឆ្នោតខ្លះទៅទេស្អាតតែម្ដង ការិយាល័យបោះឆ្នោតនៅក្នុងទីក្រុងភ្នំពេញដែលមានមនុស្សរស់នៅយ៉ាងច្រើនកុះកករផង
នៅតែមានចំនួនអ្នកចេញតបឆ្នោតតិចបើពលរដ្ឋរស់នៅទីក្រុងភ្នំពេញដោយច្រើនកកកុញមិនចេញតបឆ្នោតផងចុះទម្រាំពលរដ្ឋរស់នៅកន្លែងផ្សេងគឺច្បាស់រឹតតែតិចជាងនេះទៅទៀតការដែលពលរដ្ឋខ្មែរមិនចេញតបឆ្នោតគឺដោយសារតែពួកគាត់នឹងគិតថាមិនចាប់អារម្មណ៍ទៅនឹងការរៀបចំនេះទេពួកគាត់ថាទៅបោះឆ្នោតបានប្រយោជន៍អីបើការបោះឆ្នោតមានតែបកតែមួយអញ្ចឹងនឹងគ្មានបកប្រឆាំងដែលខ្លួនស្រឡាញ់ផងនឹង ការបោះឆ្នោតដ៏ជំរងចម្រាស់នេះត្រូវបាននាយករងរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីដែលបានចុះទៅតាមដានព័ត៌មានដោយផ្ទាល់នៅប្រទេសកម្ពុជាគឺលោក Phil Robertson គាត់សម្គាល់ថាមានការគំរាមកំហែងនិងបង្ខិតបង្ខំប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតមានគ្រប់រូបភាពដែលធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនត្រូវបង្ខំចិត្តចេញទៅបោះឆ្នោតទាំងក្បត់ឆន្ទៈរបស់ខ្លួន លោកថាពលរដ្ឋជាច្រើនរងការគំរាមកំហែងពីរបបលោកហ៊ុនសែននិងមន្ត្រីថ្នាក់មូលដ្ឋានដែលគំរាមថានឹងដាក់ទណ្ឌកម្មដូចជាគំរាមថាមិនផ្ដល់សេវាសាធារណៈនិងមិនធ្វើលិខិតស្នាមផ្សេងៗពីមេឃុំជូនពលរដ្ឋណាដែលមិនឃើញមានស្នាមរាមដៃជ្រលក់ទឹកថ្នាំនៅក្រៅពេលបោះឆ្នោតជាដើម We also talked to tuk-tuk drivers who were being told that if you didn't go vote, that they would not be able to get into a queue. យើងក៏បានជួបសាកសួរនៅរដ្ឋមន្ត្រីក្រុងបីដែលប្រាប់ថាពួកគាត់ទៅរងការគំរាមថាបើអត់បោះឆ្នោតទេគេនឹងលែងឲ្យគាត់ចូលទៅដឹកភ្ញៀវនៅតាមសណ្ឋាគារឬតាមផ្សារទំនើបអ៊ីអន ជារួមគឺមានការគំរាមកំហែងគ្រប់បែបយ៉ាងដើម្បីធ្វើយ៉ាងណាបង្ខំឲ្យប្រជាជនរបស់ឆ្នោតឲ្យខាងតែបានលោក Phil Robertson បញ្ជាក់បន្ថែមថាទស្សនៈភាពជាក់ស្ដែងនៅទីនេះគឺពលរដ្ឋខ្មែររងការគំរាមកំហែងឲ្យទៅបោះឆ្នោតហើយគណៈបកកណ្ដាលអំណាចប្រើប្រាស់គ្រប់មធ្យោបាយនឹងធនធានដើម្បីធ្វើយ៉ាងណាបំផិតបំភ័យប្រជាពលរដ្ឋម្ចាស់ឆ្នោតឲ្យបាក់ស្បាតលុះក្រោមការគំរាមកំហែងរបស់ខ្លួនហើយដែលជាចុងក្រោយមានប្រជាពលរដ្ឋមួយចំនួនត្រូវតែបង្ខំចិត្តទៅបោះឆ្នោតទោះមិនពេញចិត្ត ការមិនពេញចិត្តនឹងរងការគំរាមកំហែងនេះឆ្លុះបញ្ចាំងឲ្យឃើញតាមរយៈលទ្ធផលនៃការរាប់សន្លឹកឆ្នោតបឋមរបស់គូចបដែលបង្ហាញថាសន្លឹកឆ្នោតអត់បានការមានចិត្ត 60,000 សន្លឹកសន្លឹកឆ្នោតដែលអត់បានការនោះគឺអាចដោយសារតែអ្នកបោះឆ្នោតគូសខ្វែងចោលលើសន្លឹកឆ្នោតដើម្បីសម្ដែងការមិនពេញចិត្តឬសរសេរថែមដាក់ឈ្មោះគណៈបក្សសង្គ្រោះជាតិនៅលើសន្លឹកឆ្នោតរួចគូសសញ្ញាធីកនៅក្បែរនោះឬក៏សរសេរសារមិនពេញចិត្តជាច្រើនផ្សេងទៀត ទោះជាយ៉ាងនេះក្តីគ្មានស្ថាប័នឯករាជ្យណាមួយអាចបញ្ជាក់អំពីតួលេខដែលប្រកាសដោយស្ថាប័នកោជបដែលសុទ្ធតែជាមនុស្សរបស់គណៈបកកណ្ដាលអំណាចនេះណាព្រោះគ្មានស្ថាប័នសង្កេតការឯករាជ្យចូលរួមសង្កេតការបោះឆ្នោតនៅក្នុងការបោះឆ្នោតអាណត្តិនេះនោះឡើយចំណែកឯអ្នកសង្កេតការជាតិនិងបរទេសដែលបានសង្កេតការបោះឆ្នោតទាំងនោះទៀតសោតក៏សុទ្ធតែរងការរិះគន់ថាមាននានាការទៅខាងរបបលោកហ៊ុនសែន ស្របពេលដែលគណៈបកនយោបាយតូចៗទាំង15ផ្សេងទៀតគ្មានលទ្ធភាពនឹងធនធានដើម្បីរកអ្នកសង្កេតការឲ្យមកតាមដានការបោះឆ្នោតនេះឲ្យបានសមស្របនោះទេអង្គការឃ្លាំមើលការបោះឆ្នោតនៅអាស៊ីមួយឈ្មោះថាបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីហៅកាត់ថា UNFREL ដែលជាបណ្ដុំអង្គការសង្គមស៊ីវិលជាសមាជិកចំនួន26 មកពី16ប្រទេសរួមមានអង្គការ CONFREL និងNetFlixផងនោះ អះអាងប្រាប់អាស៊ីសេរីថាបើទោះបីជាកោចបប្រឹងបង្ហាញតួលេខនៃចំនួនអ្នកចេញទៅបោះឆ្នោតច្រើនប៉ុណ្ណាក៏ដោយក៏ឥតប្រយោជន៍ដែរព្រោះតួលេខនេះវាមានបង្កប់នៅបញ្ហាជាច្រើននៅពីខាងក្រោយមន្ត្រីយុទ្ធនាការនិងតស៊ូមតិរបស់អង្គការ UNFREL លោកCarel Galang បន្ថែមថាលោកគ្មានជំនឿទៅលើអ្នកសង្កេតការជាតិដ៏ច្រើនសន្ធឹកសន្ធាប់នោះដែរព្រោះអ្នកទាំងនោះសុទ្ធតែមាននានាការលំអៀងទៅខាងគណៈបកប្រជាជនកម្ពុជាដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយកូនប្រុសលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីដែលជាមន្ត្រីបកកណ្ដាលអំណាចផ្ទាល់ When you look at these observers deployed by UIFC and the other groups who really did បាទបើយើងមើលពីអ្នកសង្កេតការទាំងជាតិនិងបរទេសជាពិសេសមកពីសហភាពសហព័ន្ធយុវជនកម្ពុជាយើងឃើញថាពួកគាត់នឹងគឺមាននានាការលំអៀងនយោបាយទៅរកគណៈបកកណ្ដាលអំណាចទៅហើយដូច្នេះថាតើពួកគាត់អាចវិលតម្លៃសិទ្ធិការពិតដោយអត់លំអៀងបានដែរឬទេបាទតើពួកគេមានបានសម្ភារអង្គការសង្គមស៊ីវិលឬស្ថាប័នប្រព័ន្ធផ្សព្វផ្សាយដែរឬទេក្នុងការវិលតម្លៃដំណើរការបោះឆ្នោតនេះ ហើយតើពួកគាត់បង្ហាញអំពីវិធីសាស្ត្រអ្វីខ្លះនៅក្នុងការវិលតម្លៃនេះដោយសារតែការបោះឆ្នោតនេះរងការរិះគន់និងមិនពេញចិត្តយ៉ាងខ្លាំងពីសំណាក់ពលរដ្ឋខ្មែរដែលនិយមប្រជាធិបតេយ្យនិងការមិនពេញចិត្តទៅនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យរបស់របបលោកហ៊ុនសែនលោក Brad Adams បានព្យាករថាប្រទេសកម្ពុជាជៀសមិនផុតពីរងនៅផលវិបាកទាំងផ្នែកសេដ្ឋកិច្ចនយោបាយនិងសង្គមសហគមន៍អន្តរជាតិនឹងដាក់ប្រទេសកម្ពុជាឲ្យនៅឯកោ
តនកម្មអន្តរជាតិនិងមានជាបន្តបន្ទាប់លោក Brad Adams មិនជឿថាពលរដ្ឋខ្មែរអាចនៅស្ងៀមបានយូរតទៅទៀតឲ្យរបបលោកហ៊ុនសែនបន្តធ្វើទុកបុកម្នេញនិងដឹកនាំប្រទេសតាមបែបផ្តាច់ការដូចនេះបាននោះឡើយខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonបាទលោកអ្នកនាងជាទីមេត្រីសកម្មជនបរិស្ថាននិងសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីហាក់មិនស្ងប់អារម្មណ៍ចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលដែលបានដោះលែងជនជាតិវៀតណាម8នាក់ដែលល្បីខាងកាប់រំលំឈើមូលធំៗក្នុងព្រៃអភិរក្សធ្វើអាជីវកម្មនិងដឹកជញ្ជូនទៅលក់នៅប្រទេសវៀតណាមកាលពីថ្ងៃទី1សីហាតុលាការកំពូលបានដោះលែងជនជាតិវៀតណាម8នាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយពីបានឃុំខ្លួនជាង6ខែដោយត្រូវតម្កល់ប្រាក់ធានា30លានរៀលរីឯអ្នកខ្លំមើលបញ្ហាព្រៃឈើថាតឡាកាអនុវត្តច្បាប់មិនគ្រប់ជ្រុងជ្រោយបានអ្នកស្រីស្ងួនអមរារាយការណ៍ព័ត៌មាននេះសកម្មជនបរិស្ថាននិងអង្គការសង្គមស៊ីវិលចាត់ទុកការដោះលែងជនជាតិវៀតណាមទាំងនោះជារឿងអយុត្តិធម៌និងជាការរួមចំណែកបំផ្លាញធនធានធម្មជាតិពួកគេរកឃើញថាជនជាតិវៀតណាមទាំងនោះជាប់ពាក់ព័ន្ធកັບបំផ្លាញព្រៃឈើទ្រង់ទ្រាយធំអស់រាប់ពាន់ដើមក្នុងដែនជម្រកសត្វព្រៃស្រែពករីឯសំណុំរឿងនេះតុលាការកំពូលមិនបានស៊ើបអង្កេតមន្ត្រីពាក់ព័ន្ធមួយចំនួនដែលប្រព្រឹត្តអំពើពុករលួយនិងអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើនោះទេមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាតហុកលោកប៉ែនបណ្ណាអង្កេតឃើញថាសំណុំរឿងនេះអាចជាប់ពាក់ព័ន្ធមន្ត្រីធំធំច្រើនទៀតក្នុងខេត្តមណ្ឌលគិរីដែលគេបានបញ្ជូនឈ្មោះទៅតុលាការតែមកទល់ពេលនេះពុំឃើញអនុវត្តច្បាប់នោះទេលោកថាឈើ 1,000 ដាំដែលជនជាតិវៀតណាមទាំងនោះកាប់រំលំកាលពីចុងឆ្នាំ2017ត្រូវបានដឹកជញ្ជូនឆ្លងដែនទៅកាន់ប្រទេសវៀតណាមអស់ជាងពាក់កណ្ដាលនៅសេសសល់ឈើមួយចំនួនទៀតទើបសមត្ថកិច្ចចុះបង្ក្រាបកាលពីខែមករាឆ្នាំ2018លោកថាជនជាតិវៀតណាមទាំងនោះប្រព្រឹត្តបទល្មើសអក្រិតពីរករណីទី1ប្រមូលអនុផលព្រៃឈើខុសច្បាប់និងទី2ផ្ដល់សំណូកដល់អាជ្ញាធរពាក់ព័ន្ធដែលត្រូវជាប់គុកចន្លោះពី5ឆ្នាំដល់10ឆ្នាំឥឡូវនេះយើងបានព្រមតាអគ្គធនចំពោះការសម្បាច់របស់សាលាអតូនោះដែលដោះលែងជនល្មើសវៀតណាមហ្នឹងតែតាមផ្លូវច្បាប់វិញគឺថាវាមិនមែនទំនន់តែលើតែប្រវត្តិការដឹកជើងនេះគឺគិតទៅលើសំណុកដែលផ្ដល់ទៅដោយមន្ត្រីដែលគួរហៅប្រៅហ្នឹងទៀតលោកប៉ែនបណ្ណាបន្ថែមថាមន្ត្រីពាក់ព័ន្ធដែលអនុគ្រោះឲ្យជនជាតិវៀតណាមដឹកជញ្ជូនឈើចេញពីព្រៃអភិរក្សទៅកាន់ប្រទេសវៀតណាមបានត្រូវទទួលខុសត្រូវរឿងនេះនិងទាមទារឲ្យតុលាការស៊ើបអង្កេតឲ្យគ្រប់ជ្រុងជ្រោយលោកបញ្ជាក់ថាការអនុវត្តច្បាប់សំណុំរឿងនេះមានចន្លោះប្រហោងច្រើនលោកថាប្រសិនបើស្ថាប័នពាក់ព័ន្ធពុំមានយន្តការដោះស្រាយប្រព័ន្ធយុត្តិធម៌នៅកម្ពុជាឬកំណែទម្រង់នោះទេស្ថាប័នមួយនេះនៅតែរងការរិះគន់ពីពលរដ្ឋថាអនុវត្តច្បាប់មិនបានពេញលេញខ្វះចន្លោះច្រើនការឡើងនិទានភាពស៊ីសំណូកបើគាត់មិនស៊ីសំណូកទេប្រតិបត្តិការដឹកជើងមករត់1000ម៉ាន់ក៏មិនអាចសម្រេចបានដែរអញ្ចឹងវាទោះក្រឹកធុនគាត់ហើយយើងមកដល់ប៉ុណ្ណេះយើងឃើញថាជាបទអក្រឹកធុនគាត់ក៏មិនតែមិនទាន់ឃើញមន្ត្រីណាមួយត្រូវបានហៅទៅកើតក្រុមសើបហៅមកដើម្បីឲ្យរួចហើយធ្វើការឃុំខ្លួនដែរអញ្ចឹងយើងឃើញថាមន្ត្រីទាំងនោះក៏ត្រូវបានឃុំខ្លួនអញ្ចឹងឃុំខ្លួនតែជនល្មើសម្ខាងដែលជាជនជាតិវៀតណាមនឹងឲ្យមកដល់ឥឡូវនេះលោះតែទៀតអញ្ចឹងយើងឃើញថាទីតនភាពក្នុងវិស័យធនធានធម្មជាតិហ្នឹងបរិស្ថានធម្មជាតិគឺនៅធនធានកាលពីដើមខែមករាឆ្នាំ2018សមត្ថកិច្ចខេត្តមណ្ឌលគិរីបានចាប់ខ្លួនជនជាតិវៀតណាម8នាក់ក្នុងដែនជម្រកសត្វព្រៃស្រែពកស្ថិតក្នុងស្រែពេជ្រដាខេត្តមណ្ឌលគិរីនៅគ្រាដែលពួកគេកំពុងអាររំលំឈើមូលធំៗរាប់អណ្ដើមដោយប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិនិងគ្រឿងចក្រក្រោមរូបភាពក្រុមហ៊ុនដួងស្រួយគ្រូបគំនរឈើរាប់ម៉ែត្រគូបទាំងនោះត្រូវបានជនជាតិវៀតណាមអារំលំផ្ដួលរាយប៉ាយពេញព្រៃអភិរក្សព្រះរាជអាជ្ញារងនឹងជាអ្នកនាំពាក្យតុលាការកំពូលលោកអុកកំសិតបញ្ជាក់យ៉ាងខ្លីថាតុលាការកំពូលពិតជាបានដោះលែងជនជាតិវៀតណាមទាំងនោះមែនកាលពីថ្ងៃទី1សីហាបន្ទាប់ពីបានឃុំខ្លួនជាង6ខែក៏ប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតពីអង្គហេតុនៃការដោះលែងនោះការសម្រេចរបស់គាត់ហ្នឹងគឺគាត់ច្បាស់ជាមានសមាហេតុមានការយល់ឃើញមួយបានខុសសម្រេចទៅលើនោះដោយបែរទៅលើច្បាប់
អ្នកខ្លមើលបរិស្ថានអង្គការឃើញថាសំណុំរឿងនេះជាប់ពាក់ព័ន្ធអាជ្ញាធរមួយចំនួនក្នុងខេត្តមណ្ឌលគិរីនិងមន្ត្រីជំនាញក្នុងនោះមានសមត្ថកិច្ចវិរៈការពារព្រំដែនផងដែលបានទទួលសំណូកជាថ្នូរអនុញ្ញាតឲ្យជំរុញចិត្តវៀតណាមកាប់រំលំឈើមូលក្នុងដែនជំរកសត្វព្រៃតាមច្បាប់និងដឹកឆ្លងដែនខុសច្បាប់លិខិតអនុញ្ញាត អាស៊ីសេរីមិនអាចរកប្រភពតាក់ទងមន្ត្រីយោធាវិរៈព្រំដែនខេត្តមណ្ឌលគិរីដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី2សីហាកាលពីចុងឆ្នាំ2017សាលាដំបងខេត្តមណ្ឌលគិរីបានកោះហៅអភិបាលរងខេត្តមណ្ឌលគិរីលោកច្រឹងចន្ទថាមកបំភ្លឺពាក់ព័ន្ធអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់ឈើក្នុងដីខ្មែរក្នុងព្រៃអភិរក្សសកម្មជនការពារព្រៃឈើនិងសហគមន៍ជនជាតិដើមភាគតិចបង្ហាប់ថាអភិបាលរងខេត្តរូបនេះតែងយកអំណាចនិ
đầy khả mài cặp chơi khả nông bây áp phê rác khả nông khát này. Cả lúc này, có mẹ đánh nhà thơ nâng mần trầy chùm liến chiêng mà phây nẹ tiệt, có trời bàn tờ lá cá có hào mộc bầm phử đài. Sạc kàm chân cà phê bà rì thàn lục hình sạc dô thà cả đo lên chân chết Việt Nam ở nơi cả khùng, cứ mần xạ xóm nâng ong hạt đài bộ kế bàn bà prít lâm mơ ốc rết cả bàm lùm bây chơi nụ tê. Lúc chặt tục sạch đây xâm rạch ní, chỉ cả nó vạch bạp bạp lên sáu, đài chỉ mù là hết bạc phơi ở chân chết Việt Nam bà prít bạc lâm mơ bây chơi bàn tỏ tiết nâng mần riêng trà. Hai bà chỉ quát đo lên chân lâm mơ chứa đo lên ốc rết chân đài bộ kế bàm phanh xâm rạch chết. Nâng chỉ cả ruông chùm này mùi bây bộ phê bàm phanh thôn thiên thôn chết. Nâng chạp bà nâng mà rôi lan, còn ta à mau môn môn mau ngài chạp bà nâng mà rôi tiết. À lấy dương côn mươi tử hay anh có lo mau nâng nông chân nam bì bòn là bùm bây nâng cứ đàn chân nam bì bòn là bùm bây nâng khi nhóm rô khơi nâng đất chơi tới bà tây Việt Nam nâng nông mì mau mà phay làng. À lấy dương kích mươi côn nâng phi tầm đọc mau nông mà ngay khi đất chơi trên kì bà tây Cảm ơn chết tới bà tây Việt Nam nâng nhìn bà màn rôi làng. Tiếp rắc xa màn đàn giả cùng chân triệt đàm phía tạch khát màn đồ kỳ rí, lô kháng tự là ông kệ khuyên thà chân triệt Việt Nam chô cặp chơ khăn ông đầy khám ái rộp rồi nẹ khăn ông một chân nằm. Phía chán khi miên lịch khách lọng đàn, thay em tên bộ phật bật lâm ức cặp chơ khăn ông bây cả phía, đã miên nẹ miên ẩm nạch nâng cọng hôn trên nẹ càng. Lô thà tự là cá, cú ăn vật bạp bây chơ ở bàn bình lĩnh, đàm bây bộ miên ở chân triệt Việt Nam xinh tiệt, mình trở đọt lên ở nơi cao không nụ tề. เอออายุติทอสำหรับเนตการปีไปเชื่อตัวดูจีเนตเดลสลายไปเชื่อนะจำปูเนตการปีไปเชื่อเนเปิลกดการปีอาญาโทกดขวดหรือกดไอ้กดมันได้ดักตกตนใบแค่ประมุ่ยแค่ต้องแรงได้ให้ยิงส้มในกลายคมไอ้เกมมันได้ต้องแรงได้จำปูเนตประพฤติบดละเมอหนึ่งจำนึกนะ ดังไอ้นั่งใส่ตาก็บ้านไอ้เอาแต่มีนลอยนั่งจึงจุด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 
ในเมียนอำนาจในปีกลายขนองหรืออาจจะตัวประหยัดอยู่ไว้มวย ตีเพียงเงียเซอร์บังเกตปฏิทานอันตรายเชียดได้เมียนมูลธรรมในตีกรองลองโปรเตอองเลสฮาวกัตธา EIA ทำไมนี่บานเจนรบายกาบรรทบบรรทบบรรเจตธาชนละเมอชนเจตเวียดนามได้ประพฤติอุกกาตกรรมไปเชื้อดำไล่รับรอยเลียนดอลลาร์ในกัมพูชีมกดาดาลดาลตัวจียางนิกได้ระหดมกดาวเป็นนี่ระบอบโลกคนแสนในใต้ปราชัยขนมเซอร์บังเกตหนึ่งนอมชนละเมอมกดำเตี้ยโตได้ทัวร์อัลตลากาบัดบองแตงไปเชื้อพองหนึ่งบัดบองประจำโนโจรัดรับรอย เลียนดอลลาร์ขนมวิชนำปีโปรตายเมียนตำลาเพียบขนมกากรุบกรองปัญหานี่เลียงขยมส่วนอเมริกาอาซิสไรวอชิงตัน บาดโลกในเนจิตีเมตรัยเงียบมาเรื่องกสิกรรมในเวงโปรเจกต์กสิกรในแคตบงขมมต้นจะไอเรื่องดำไล่กระสู่หนึ่งบริจจ์เท้ายางกับหกบรรทันเตี้ยจับปิยุติเนกาโฆษณาบอชนาทโมกได้บรรดาลอยปะปอลดอจีวเพียบปุกอดยางทงนทงอแนจุ่มเนียงกสิกรรมโยธาระบบโลกคนแสนอาสมัตเพียบช่วยจรมเจริญกสิกรได้ตรงแหลกกำฮอเตลือตีพซาอันตรายเจียตเวงบาดปีรอดทนิวอสินตันลงยนต์สมิญเรกาปอลเมนี โปรเจกต์กสิกรโอนไอทาปีมวยนัดเติมมวยนัดชีวเพียบปุกควอดกันแต่ชุบการลมบ้าดาวิซาใต้ดำไลกสิพอลจกเท่าชีวบรรทบรรทบโดยจีดำนำเข่าซูมาเร็งนังดำโลมิจิดามสโลเปได้ระบอบโลกคนแสนแต่งแต่สัญญาดัดได้ระดับทานหนึ่งช่วยโรคตีพซากสิกรรม
ដែលមានជីវភាពធូរធារក្តីកសិករដាំម្រេចនិងកៅស៊ូនៅស្រុកមេមត់ខេត្ត្បូងឃ្មុំលោកកានឈៀងរៀបរាប់ថាប្រមាណឆ្នាំមកនេះតម្លៃជ័រកៅស៊ូនិងម្រេចកាន់តែចុះថោកទៅថោកទៅជាពិសេសចាប់តាំងពីយុទ្ធនាការឃោសនារបស់ឆ្នោតថ្មីថ្មីនេះមកតែម្ដង คือทะเลทลายยางกลมหกเมล็ดยางเคืองทราบเลยปีกวนดับรามปีกวนดับใบนั่นคือยังมีกำไรเราเติมปีเติมใบเมินเชียงเลยนะกันแต่ตอนแรกจองชนะปีกวนดับเปิลแล้วมาปีกวนดับใบนั่นคือยังในบ้านได้มาเมินให้เก้ามาเมินแทนเทียบไอ้แต่ตรงแต่นั่งดำน้ำกระซูแต่ปีกวนดับเปิลนั่นคือในกำไรปีกวนปรามเติมใบกวนเทียบกำไรเทียบจับดามกลมหกเละคือจับดามโจลจองชนะปีกวนดับเปิลดามชนะปีกวนดับใบนั่นคือเละมา แต่มาปวนเปิลเลยมาปวนเปิลเลยปวนผมมวยเลยตามเชื่อเดี๋ยวมาหนึ่งเจ็ดเดียกันแล้วชัวร์จะดำกลุ่มหกจอกหมดเลยทำไรมาปวนเชียงนั่นคือมุ่นหนึ่งโฆษณาบอชนาวมาตามมาตาทำไรจะไกลจะเสียอย่างเดียวมาตามแต่พิมพ์สังเกตเมื่อกาลอนาคตมุ่นก็ยิ่งจังเลยกสิกรุ่นนี้มันแทนทาดำนามาเล็กหนึ่งจัวเก่าซูคือปึงไปเลือดตายตีซาปฏิเสธน้ำหายสายตายเวียดนามเอาดำไรปนอก ព្រោះរបបលោកហ៊ុនសែនពំបានគិតគូអន្តរាគមអំពីរឿងនេះនោះទេលោកបន្ថែមទៀតថានៅពេលតម្លៃម្រេចនិងកៅស៊ូធ្លាក់ចុះដូច្នេះបានធ្វើឲ្យអ្នកភូមិជាច្រើនសម្រេចទុកដំណាំម្រេចឲ្យងាប់ចោលហើយខ្លះទៀតកាប់ដើមកៅស៊ូលក់អស់ដើម្បីដោះបំណុលធនាគារនិងយកដីដាំដំណាំផ្សេងៗចំនួនវិញ ปีกาจมวยเวียดนามนั่นคือตัวบาดเหมือนเดิมเปิลได้ลงเก้าจานเลยคือวิ่งเอาอย่างเดียวเลยไอ้จวนนั่นก็โดยที่นี่แหละไฟจมตีก็โดยที่นี่แหละเปิลได้ไฟจมตีนั่งกัดดาวลู่อ้อกับเซิงเรียงไฟไปเลยเจ้าตรงตัวนั่งกับตาจีบเชือกวิ่งวิ่งหุ้มนั่งในใจตายไม่นั่งในภูมิย่อมให้นั่งภูมิร้อนกดบานตกจมการมริกนั่งเจ้าละเลยตือไทยต่างกับปวนต่างโกนไปซาแต่จิตละบุญนอนที่การไอ้นักฟักดูใบอ่านสังวร เอาอีกตัวแรงกระทบบอกใจไอ้บ้านไอ้เมียนเนี่ยคลั่งนั่งหลอกบอกหนักกว่านั่งยืนมันตั้งท่าบอกใจไอ้บ้านหลอกบอกมีตัวแรงกระทบก็คือนั่งจวดแรงแต่บอกตลาดคุ้มไม่เชื่อพวกไม่รู้ได้ก็คือเนี่ยนามหมดตึงถ้าเกิดถ้าช่วงตรงไปเด็ดช่วงตรงมันตั้งท่าตาที่อาจกวนวงนั่งได้ถึงการบอกเงินเลยดีตัวเดินช่วงจะเปียกเองจังให้ตำไรเป็นตะกั่วเสียบอลขนาดนั้นนั่งตรงไปที่เนี่ยทางย้อมมันได้เติร์ไทยตั้งไอ้อะไรคือเติร์ออกใจมือตาย កសិករនៅស្រុកមេមត់ម្នាក់ទៀតលោកកោឆាយដែលមានចំការកៅស៊ូ3ហិកតានិងមានដំណាំម្រេចតិចតួចបានរៀបរាប់ថាប្រសិនបើរបបលោកហ៊ុនសែនមិនជួយអន្តរាគមន៍ទៀតទេគឺប្រជាកសិករគ្មានជម្រើសផ្សេងក្រៅពីលក់ដីឡើយប៉ុន្តែយ៉ាងណាក្តីកសិករនោះនេះហាក់អស់សង្ឃឹមទៅលើរបបលោកហ៊ុនសែនដោយសារតែពុំឃើញមានវត្តមានមន្ត្រីណាម្នាក់ចុះទៅពិនិត្យដោះស្រាយនោះទេគឺត្រឹមតែបានអួតក្តែងក្តែងដាក់ទួលទស្សន៍តែប៉ុណ្ណោះ เนี่ยกสิกรไกรกรอบแบบต้นนั่งเชื่อจำตามเชื่อบ่อนนั่งเนาะบ้านนั่งประชุมนั่งลำบากโอ้ได้เมียนเสียบเนี่ยเกี้ยเชียบไอ้กัดรวมไปซ้อนแต่เนี่ยเกี้ยซึ่งจะมาอุ้ยซ้อนนั่งเกิดมาแบบตีซาแต่ทองอย่างหนึ่งนู่นประเทศยังโดยอันเมียนตีซายังเราถูกไอ้ตอนยังกสิกรนั่งโชว์เต้าดอลประเทศแกนั่งไกลเกตติ้งเนี่ยเกี้ยชวนเกี้ยเกตติ้งเป็นกำไรโดยเจียมลงเป็นเตียงเท้าเกี้ยชวนเกี้ยเกนู่นของประเทศไอ้บ้านกำไรใหญ่ยังกำไปเจ
ប្រទេសកម្ពុជាមានរោងចក្រកែច្នៃឬមានទីផ្សារនាំចេញច្រើនគឺអាចធ្វើឲ្យកសិករមានជីវភាពប្រសើរព្រោះជ័រកៅស៊ូអាចមានតម្លៃខ្ពស់ បាទណាប៉ាយោបាយឃើញគេខុសណាស់មកពេលបរិញ្ញាចូលវិញវាធ្លាក់ដល់7000 ដុល្លារអីយ៉ាហ្នឹងហើយបើនិយាយទៅរឿងអាមេរិកវិញដល់មកលុប 9000ហ្នឹងណាឆ្លៃចូលវិញអ្នកអាចឲ្យពលរដ្ឋយើងអាចទទួលយកបានយ៉ាងហោចណាស់ក៏ថ្លៃមកត្រឹម 2,500 ដុល្លារចំនួនជាង7,000 ហិកតាប៉ុន្តែបច្ចុប្បន្ននេះប្រជាពលរដ្ឋភាគច្រើនអះអាងថាពួកគាត់កាប់ដើមកៅស៊ូលក់ទៅឲ្យប្រទេសវៀតណាមហើយនិងប្រទេសចិនជាបន្តបន្ទាប់កសិករខ្លះមិនត្រឹមតែកាប់ដើមកៅស៊ូទេរហូតដល់លក់ដីចំការតែម្ដងហើយឈ្មោះដែលទិញដីខ្លះគេសង្ស័យថាជាជនជាតិវៀតណាមដែលចេះនិយាយភាសាខ្មែរព្រោះបើលក់ឲ្យខ្មែរក៏គ្មានពលរដ្ឋណាមានលុយទិញវិញដែរ អគ្គនាយកនៃនាយកដ្ឋានកៅស៊ូលោកប៉សុផាមានប្រសាសន៍ថាតម្លៃជ័រកៅស៊ូមិនមែនចុះថោកនៅតែកម្ពុជានោះទេ
លោកថាតម្លៃជ័រកៅស៊ូចុះថោកគឺដោយសារបញ្ហានៅទីផ្សារអន្តរជាតិលោកបដិសេធឆ្លើយសំណួរទាក់ទងទៅនឹងវិធីជួយដោះស្រាយក្តីបារម្ភរបស់កសិករ ហើយយើងចង់ថាយើងសំខាន់ពីសេដ្ឋកិច្ចលោកហើយយើងដឹងអត់មានថាសេដ្ឋកិច្ចនេះគឺវាកំពុងតែវាបកព័ន្ធរឿងថាសេដ្ឋកិច្ចទាំងនេះខ្ញុំនិយាយអត់គួរទៅដល់ការសំខាន់ពីសេដ្ឋកិច្ចទាំងអស់ហើយកិច្ចការនេះគឺមានត្រូវគឺយើងនិយាយថាវានឹងកើនឡើងប៉ុន្តែសំខាន់ពីជាតិកើនឡើងបន្ថែមបន្ទុកទៅលើបញ្ហាសេដ្ឋកិច្ចពួកយើងឯងចាប់តាំងពីឆ្នាំ2012តម្លៃជ័រកៅស៊ូបានធ្លាក់ចុះយ៉ាងគំហុកពី3000ដ
ในឆ្នាំ2017ប៉ុន្តែតម្លៃកៅស៊ូនិងម្រេចក៏បានធ្លាក់ចុះយ៉ាងគំហុកម្ដងទៀតនៅចុងឆ្នាំ2018ដល់ឆ្នាំ2018នេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានទទួលស្គាល់អំពីការធ្លាក់ថ្លៃម្រេចនិងកៅស៊ូប៉ុន្តែថាកសិផលដទៃទៀតក៏មានតម្លៃកើនឡើងវិញដែរលោកសុកអេសានបន្តថារបបលោកហ៊ុនសែនមានផែនការវែងនិងខ្លីរួមទាំងមានវិធានការនានាទាំងអស់ ปัจจัยใดสาการปุจิมันแมนจีปฏิทมหนึ่งเรื่องมอมพลายเศรษฐกิจนุคือการปุจิมันอาจฟื้นมาจากการแต่งสรงดาวิคลุนไอบานเต้คือเติร์ตไตรอนอปตีสาขังกล้ามวยจำนวนตัวอย่างนักใดปาตะเพียพลายลานจอกเจอกระลองเตยนี่เวียทวนโลกครั้งนั้นแต่ในเวียบานทุ่งสาจานอยได้สมดงนี้โดยโดยเชียร์ตามมาเรื่อยๆเรื่องหลังวิหารกระสุนยิงดังนั้นเราเวียนลานจอกทุกข์ซอฟต์ตามลายตีสาอันตรายเชียร์ที่ตัวยิงดามายิงกดกุ้มเตยขังกล้ายิงมันเรียนปลา ประเทศจังหวัดเชียงใหม่ลงปีการเกษตรปีตำไลปีสาอันตรายเชียงตัวปีการเลือกหลังนี่เนี่ยจำเรียงเกษตรกรรมนังเจียไปกระจนในยุโรปมันไตรในคณะปะประเทศทวีตไต้หมู่ละฐานดานมันบานตะตัวอาสนะขนมประกาศไงตีมาเผยประมวลกากระดาคือลูกยองสังโกมามีประสาทามูลเหตุได้ดำไลตีสากเกษตรพ่อระบอบประเทศเกษตรก่อแปรปรวนจะเท้า ដោយសារតែពឹងផ្អែកលើទីផ្សារប្រភេទវៀតណាមហើយរបបលោកហ៊ុនសែនគ្មានគោលការណ៍ជួយគាំទ្រកសិករឬទុកកសិករចោលតែម្ដងបន្ថែមពីនេះរបបលោកហ៊ុនសែនក៏គ្មានគោលការណ៍គាំទ្រនិងបង្កើតឲ្យមានកសិកម្មឬឧស្សាហកម្មកែច្នៃឡើយកសិករខ្លួនឯងក៏មិនចងក្រងគ្នាជាក្រុមឬជាសហគមន៍ដើម្បីសហការគ្នាលោកបន្តថាការទម្លាក់កំហុសទៅលើបញ្ហាទីផ្សារអន្តរជាតិនេះ คือ้าจิกาเกตเวสปิกาตัวคอเตอร์นั่งมังฮันทาระบอบลูกคนสายอัศมัตเพียบดอสไลปัญหาระบอบกสิกอเยสุดที่กิจชาตรายนั้นเป็นได้ประทายบ้าแต่เมื่อนักลงสุดที่กิจชาตรายนั้นเราเมื่อตัวในตีมวยได้ผมเป็นรายแถลงเช้าเลยยังการลุกได้จะรู้มือสำคัญทำไมอะมองตีขาทำไมพอจะย้อนจะอยากไปใครได้ก็ขออยากเป็นแรงใช้นะลูกยองสังกมาตัวสกอร์ทาปฏิดดตีก็จูปัญหาดำไลกับซูนั่งมาได้สุดเรียงการปจีได้ปันตายรัฐาปิบาล ประเทศเกตแต่ใจอันตรากุ้มช่วยกสิกรระบอกเกจินเลยมันโดยกรรมปจีตกกสิกรเจ้าหนูเลยเนี่ยจำเรียงกสิกรรมรูปนี้เมื่อคืนได้ทาปีมวยชนำเติมมวยชนำสมัติเพียบประกวดประเจงระบอกกสิกรขมายจมวยกสิกรประเทศตะตีคือบานทะเลจ่อโดยชนะกสิกรขมายจิตร้านบานบังคอมจัดกับดามเก่าสูรุ่ยเฮ้ยเนี่ยคลาเตียดลุ่ยได้นั่งบังคอมจัดจำหน้าซอกทวีกรรมกรเนื้อสกีจิตดาม លោកបារម្ភថានិន្នាការបែបនេះនឹងធ្វើឲ្យជនជាតិវៀតណាមឆ្លៀតឱកាសយកដីកម្ពុជាតាមតំបន់ជិតព្រំដែនដើម្បីធ្វើកសិកម្មតាមរូបភាពផ្សេងៗលោកបន្តថាប្រសិនបើប្រជាពលរដ្ឋខ្មែរនៅតែបន្តគាំទ្រនយោបាយដឹកនាំកម្ពុជាបច្ចុប្បន្ននេះទៀតគឺនឹងជួបស្ថានភាពធ្ងន់ធ្ងរបែបនេះដដែលហើយមិនអាចបន្ទោសអ្នកណាបានទេខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បច្ចុប្បន្នតទៅទីរិកខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់កូនស្រីលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានបកកាន់អំណាចរំលាយចោលលើកឡើងថាបើអន្តរជាតិបន្ថែមការដាក់សម្ពាធមកលើរបបលោកហ៊ុនសែននោះនឹងអាចធ្វើឲ្យស្ថានភាពល្អប្រសើរឡើងវិញ ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលលើកឡើងថាការទាមទាររបស់គណៈបកប្រឆាំងឲ្យអន្តរជាតិដាក់សម្ពាធមកលើរបបក្រុងភ្នំពេញមិនទទួលបានលទ្ធផលនោះទេ
ពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនស្នើសុំឲ្យរដ្ឋាភិបាលជប៉ុនគុំទទួលស្គាល់រដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីនិងជួយកម្ពុជាវិលទៅរកលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សវិញបន្ទាប់ពីពួកគេមើលឃើញថាការបោះឆ្នោតកន្លងទៅជាការបោះឆ្នោតខ្លាំងខ្លាយនិងបានសម្រាប់របបលទ្ធិប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកការស្នើសុំរបស់ពលរដ្ឋខ្មែរនេះជារឿងឆោតល្ងង់អ្នកវិ
ជាតិនិងអតីតឧបនាយករដ្ឋមន្ត្រីលោកញ៉ាក់ប៊ុនឆៃប្រធានគណៈបករួមជាតិ ត្រូវបានគេមើលឃើញថាមិនអាចស្រោចស្រង់ប្រជាធិបតេយ្យរបស់ខ្លួនឡើងវិញបានទេក្នុងរយៈពេល10ឆ្នាំមកនេះគណៈបកទាំងពីរដែលបែកបាក់គ្នានោះគឺមិនអាចទទួលបានអាសនៈនៅក្នុងសភាឡើងវិញទេនៅឆ្នាំ2018នេះទោះបីពួកគេធ្លាប់បម្រើកិច្ចការសំខាន់ៗជាច្រើនដល់លោកហ៊ុនសែនយ៉ាងណាក្តី លោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនៅនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទវ៉ែនសុកមេតខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ជាអ្វីសរសៃតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ ម៉ោង 6 កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង 15275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិត www.rsa.org/khmer ក្រៅពីនេះ លោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា